បាទសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនកិច្ចការធ្វើនៅផ្ទះភាសាខ្មែរថ្នាក់ទី2មេរៀនទី 62រាជធានីភ្នំពេញដល់មេរៀនទី 63ភូមិរុងរឿងសាលាបឋមសិក្សាបាទអញ្ចឹងនៅកន្លែងនេះសម្រាប់ឲ្យកូនកូនបំពេញឈ្មោះសាលារៀនដែលកូនបានរៀន សិស្សឈ្មោះបាទអញ្ចឹងនៅកន្លែងនេះគឺសម្រាប់ឲ្យកូនកូនបំពេញឈ្មោះរបស់កូនបាទអញ្ចឹងកូនមើលអំណានអំណានសំណួរទី1ចូលគូសសញ្ញាខ្វែងលើពាក្យដែលសរសេរមិនត្រឹមត្រូវបាទអញ្ចឹងកូនពិនិត្យមើលពាក្យដែលនៅក្នុងប្រអប់នេះរួចកូនគូសសញ្ញាខ្វែងលើពាក្យដែលសរសេរមិនត្រឹមត្រូវបាទសំណួរទី2 ចូលគូសភ្ជាប់ពាក្យនិងន័យរបស់ពាក្យបាទអញ្ចឹងកូនពិនិត្យមើលពាក្យរួចកូនគូសភ្ជាប់ពាក្យនិងន័យរបស់ពាក្យបាទសំណួរទី3ចូលជ្រើសរើសពាក្យផ្ទុយឲ្យបានត្រឹមត្រូវដោយគូសសញ្ញាគ្រីសបាទសំណួរទី4ចូលគូសវងពាក្យនៃដូចនឹងពាក្យផ្លូវ ឲ្យបានត្រឹមត្រូវបាទចឹងកូនពិនិត្យមើលពាក្យរួចកូនគូសវងលើពាក្យនៃដូចនឹងពាក្យផ្លូវបាទសំណួរទី5ចូលគូសភ្ជាប់ពាក្យទៅនឹងរូបផ្លាកសញ្ញាខាងក្រោមបាទចឹងកូនត្រូវគូសភ្ជាប់ពាក្យទៅនឹងរូបផ្លាកសញ្ញា បាទចឹងកូនមើលសំណេរសំណេរសំណួរទី6ចូលជ្រើសរើសពាក្យកន្សោមពាក្យក្នុងប្រអប់ទៅបំពេញខាងក្រោមរូបភាពនីមួយៗឲ្យបានត្រឹមត្រូវបាទចឹងកូនត្រូវជ្រើសរើសពាក្យកន្សោមពាក្យក្នុងប្រអប់នេះទៅបំពេញខាងក្រោមរូបភាពឲ្យបានត្រឹមត្រូវ បាទសំណួរទី7ចូលជ្រើសរើសពាក្យកន្សោមពាក្យក្នុងប្រអប់ទៅបំពេញល្បះឲ្យបានត្រឹមត្រូវបាទចឹងកូនត្រូវជ្រើសរើសពាក្យកន្សោមពាក្យក្នុងប្រអប់ទៅបំពេញល្បះកន្លែងនេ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 ះនិងកន្លែងនេះឲ្យបានត្រឹមត្រូវ បាទសំណួរទី8ចូលបំពេញចន្លោះខាងក្រោមឲ្យបានជាល្បះត្រឹមត្រូវបាទសំណួរទី9តាមរយៈរូបភាពខាងក្រោមចូលតែងល្បះឲ្យបាន2បាទចឹងកូនត្រូវពិនិត្យមើលរូបភាពនេះរួចកូនតែងល្បះឲ្យបាន2 បាទសំណួរទី10ចូលតែងល្បះនឹងពាក្យភូមិសម្បូរបាទចឹងកូនត្រូវតែងល្បះនឹងពាក្យភូមិហើយមួយទៀតនឹងពាក្យសម្បូរបាទចឹងកិច្ចការផ្ទះយើងនៅថ្ងៃនេះមានតែប៉ុណ្ណេះបាទចឹងលោកគ្រូសូមអរគុណកូនកូនសូមជម្រាបលា